្រឆោមឆាយលាមួយគ្រាសិនទាំងអីស្លាប់ស្នាយសូមប្រងថងថយគុំប្រចិនតាបងមិនភ្លេចទេអនុសាវរីយ៍បងនឹងជួយស្រោចសមាធិស្នេហ៍យ៉ាងយូរ10ខែបងមកជួបទៀតអើយណាស់ពលបងអូនសូមស្រង់ជាតិទុំបីបងឃ្លាតរកជាតិអូនចាំអនុសាវរីយ៍បងនឹងជួយស្រោសុមាត្រាណាត់ណាយកាយដៃក្នុងល្អងការស្លាដេញសាយនេត្រាសំស្លាយរយជីនេះហើយនេះហើយរំដួលក៏ស្នាយយូរ10ខែបងមកជួបទៀតអើយណាស់ពលបងអូនសូមស្រង់ជាតិទុំបីបងឃ្លាតរួចជាតិអូនចាំលីហើយនេះដែរក៏សូមញ៉ាជូនសម្ដេចពុកសម្ដេចម៉ែបានជាក៏ដូចជាបងប្អូនប្រជាជនខ្មែរទាំងអស់គ្នាបានតែនៅក្នុងទីក្រុងក៏ដូចជាតាមបណ្ដាខេត្តសូមឲ្យជួបប្រទះតែសេចក្ដីសុខហើយនិងសុបិនល្អក្នុងរាត្រីនេះបាទសូមអរគុណបាទ